សួស្តីហើយក៏សូមស្វាគមន៍បាទជួបជាមួយខ្ញុំបាទសាជាថ្មីបាទអញ្ចឹងនៅវីដេអូនេះដែរគឺខ្ញុំចង់បង្ហាញពីរបៀបបាទយើងបង្កើត page បាទអញ្ចឹងបងប្អូនខ្លះគាត់ចេះហើយបងប្អូនខ្លះគាត់មិនទាន់ចេះអញ្ចឹងវីដេអូមួយនេះដែរគឺខ្ញុំធ្វើចែករំលែកជូនទៅបងប្អូនដែលគាត់មិនទាន់ចេះរបៀបបង្កើត page អញ្ចឹងបាទអញ្ចឹងរបៀបបង្កើត page វាងាយស្រួលទេបងប្អូនអញ្ចឹងសម្រាប់នៃការបង្កើត page យើងមាន account Facebook មួយសិនបាទអញ្ចឹងមុននឹងយើងធ្វើការបង្កើត page បាទអញ្ចឹងយើងបង្កើត account Facebook ឲ្យបានមួយសប្តាហ៍ឬក៏លើសពីសប្តាហ៍សិនសូមយើងបង្កើត page តាមក្រោយអញ្ចឹងដើម្បីឲ្យវាបាទកុំឲ្យខុសគោលការណ៍ឬក៏យើងបង្កើតអញ្ចឹងទៅឲ្យវាមានលក្ខណៈមួយ account Facebook របស់យើងចាស់បាទរៀងរឹងមាំអញ្ចឹងបាទអញ្ចឹងកុំឲ្យខាតពេលយូរបងប្អូនចូលមកកាន់បាទ account Facebook តែម្ដងបាទថាច់ទៅលើនឹងអញ្ចឹងមកបាទនេះ account Facebook របស់ខ្ញុំបាទអញ្ចឹងបន្ទាប់ទៀតគឺបងប្អូនមើលកន្លែងមើលខាងស្ដាំដៃនេះកន្លែងត្រេ3នេះបាទហ្នឹងបាទបងប្អូនថាច់លើនឹងអញ្ចឹងទៅបាទហ្នឹងបងប្អូនកន្លែងហ្នឹងបងប្អូននេះកន្លែងហ្នឹងបាទអញ្ចឹងបងប្អូនថាច់ទៅលើនឹងអញ្ចឹងមកបាទបងប្អូនប៉ះលើនឹងអញ្ចឹងមកបាទថាច់ទៅលើនឹងអញ្ចឹងមកបាទបន្ទាប់ទៀតនេះបងប្អូនរកពាក្យថាបាទរកពាក្យថានេះ page នេះបងប្អូននេះបាទហ្នឹងបាទអញ្ចឹងបងប្អូនថាច់ទៅលើនឹងអញ្ចឹងមកបាទប៉ះទៅលើនឹងអញ្ចឹងមកបាទប៉ះទៅលើនឹងអញ្ចឹងមកបាទនេះបងប្អូននេះខាងលើនេះបាទនេះគេដាក់ថា create នេះបងប្អូនប៉ះលើនឹងមកបាទថាច់ទៅលើនឹងអញ្ចឹងមកបាទនេះកន្លែង create ហ្នឹងបាទហ្នឹងបាទនេះបងប្អូននេះបាទអញ្ចឹងថាច់ទៅលើ create ហ្នឹងមកបាទពាក្យថា create បាទអញ្ចឹងបន្ទាប់ទៀតនេះបងប្អូនគេជ្រើសក្រមសាច់ហើយនេះបាទ personal នេះបងប្អូន professional នេះបងប្អូននេះបាទនេះ professional ហ្នឹងបាទនេះបាទអញ្ចឹងបងប្អូនធ្វើការបាទគេកំណត់នៅលើនឹងស្រេចអញ្ចឹងបងប្អូននេះបាទបងប្អូនចូលចុចពាក្យថា next បាទនេះខាងក្រោមនេះបាទហ្នឹងចុចពាក្យថា next ហ្នឹងអញ្ចឹងទៅបាទអញ្ចឹងបន្ទាប់ទៀតនេះបងប្អូនគឺយើងគេឲ្យយើងដាក់នេះឈ្មោះ page របស់យើងបាទហ្នឹងបាទចង់បងប្អូនដាក់យ៉ាងម៉េចក៏បានដែរបាទអញ្ចឹងខ្ញុំទៅសេមួយបាទខ្ញុំដាក់ឈ្មោះរបស់ខ្ញុំអញ្ចឹងបងប្អូនស្រឡាញ់ឈ្មោះយ៉ាងម៉េចក៏បានដែរបាទអញ្ចឹងខ្ញុំសូមដាក់នេះមកបាទខ្ញុំដាក់ឈ្មោះ page បាទខ្ញុំដាក់ជាលក្ខណៈខ្មែរបានគេ search ចាប់ឃើញបាទខ្ញុំដាក់ថាបាទអតីតកាលចុះបាទអតីតកាលបាទខ្ញុំដាក់អញ្ចឹងបាទដាក់តែប៉ុណ្្នឹងទេបាទអតីតកាលនេះបងប្អូនដាក់យ៉ាងម៉េចក៏បានដែរបាទនេះជាបទបង្ហាញរបស់ខ្ញុំបាទអញ្ចឹងបន្ទាប់ពីយើងធ្វើការបាទដាក់ឈ្មោះរួចហើយអញ្ចឹងបងប្អូនបាទនេះចុចពាក្យថា next បន្តទៀតបាទប៉ះលើ next ហ្នឹងមកបាទថាច់លើនឹងអញ្ចឹងមកបាទអញ្ចឹងកន្លែងនេះគេឲ្យយើងជ្រើសរើស category អញ្ចឹងបងប្អូនដាក់ជ្រើសរើសយក3សិនមកបងប្អូនចាំយើងធ្វើការបាទតាមក្រោយកំណត់យកតាមក្រោយអញ្ចឹងយើងគេឲ្យយើងជ្រើសរើសយកបាទនេះបងប្អូនដាក់ប៉ះថាច់លើនេះបាទនេះបងប្អូននេះហ្នឹងបាទលើនឹងមួយមកបាទថាច់លើនឹងអញ្ចឹងមកបាទអញ្ចឹងយើងបាទវាអាប់ដេតថ្មីអញ្ចឹងយើងគេជ្រើសតែមួយសិនអញ្ចឹងបានទេបងប្អូនចាំយើងធ្វើការកែតាមក្រោយបាទបន្ទាប់ទៀតនេះបងប្អូនចុចពាក្យថានេះបងប្អូនចុចពាក្យថា create នេះតែម្ដងបាទនេះ
បើពីមុនគេឲ្យយើងបាទជឿរើសដល់តែ3បាទអញ្ចឹងយើងធ្វើទៅតាមគោលការណ៍គេតែម្ដងបាទអញ្ចឹងបងប្អូនថាច់លើពាក្យថា create ហ្នឹងមកបាទរងចាំបន្តិចបាទបាទអញ្ចឹងមកដល់កន្លែងនេះយើងទៅសេនេះបងប្អូនយើងទៅសេកន្លែងនេះក៏បានដែរនេះបងប្អូននេះកន្លែងនេះ bio នេះបងប្អូនអញ្ចឹងបងប្អូនទៅសេមកតិចតួចអីក៏បានដែរបាទទៅសេអញ្ចឹងមកដាក់ថាសួស្ដីអីអញ្ចឹងក៏បានដែរបងប្អូនបាទសួស្ដីចេះក៏បានដែរបងប្អូនយើងសេខ្មែរក៏បានដែរបងប្អូនសាច់តែចិត្តបងប្អូនបាទសួស្ដីបាទបងប្អូនទាំងអស់គ្នាអញ្ចឹងមកបាទបងប្អូនទាំងអស់គ្នាអញ្ចឹងមកបងប្អូនសួស្ដីបងប្អូនបាទសួស្ដីបងប្អូនទាំងអស់គ្នាអញ្ចឹងមកបាទសេប៉ុណ្ណឹងសិនមកចាំយើងរៀបចំតាមក្រោយក៏បានដែរបងប្អូនទាំងអស់គ្នាតែប៉ុណ្ណឹងសិនមកបាទយើងដាក់អីចេះតិចមកបាទអញ្ចឹងបាទនេះបងប្អូនសេប៉ុណ្ណឹងសិនក៏បានដែរនេះសួស្ដីបងប្អូនទាំងអស់គ្នាបាទប៉ុណ្ណឹងសិនមកបាទបន្ទាប់ទៀតនេះបងប្អូនយើងអត់ចាំបាច់បំពេញអីនេះក៏បានដែរបងប្អូនកន្លែងនេះបើសិនជាបងប្អូននេះមាន website មាន email អញ្ចឹងខ្ញុំអត់បំពេញទេបាទអញ្ចឹងបងប្អូនចុចពាក្យថា nick តែម្ដងបាទនេះបងប្អូននេះចុចពាក្យថា nick តែម្ដងទៅបាទថាច់លើនឹងបាទថាច់កន្លែង nick នឹងមកបាទហើយបងប្អូនបំពេញនេះក៏បានដែរប៉ុន្តែខ្ញុំអត់មានអញ្ចឹងខ្ញុំអត់មាន website អីខ្ញុំបាទអតីតកាលនេះបងប្អូនអញ្ចឹងយើងលឿនទេបងប្អូនចង់បំពេញបែបបត់តាមដែលគេបាទបង្ហាញទៅដែលយើងបំពេញឲ្យ page របស់យើងមានលក្ខណៈស្តង់ដារប៉ុន្តែខ្ញុំធ្វើវីដេអូនេះដើម្បីឲ្យលឿនងាយស្រួលសម្រាប់បងប្អូនកុំឲ្យធ្វើទៅវែងឆ្ងាយបាទអញ្ចឹងយើងបំពេញតាមក្រោយទៀតបានដែរអញ្ចឹងបន្ទាប់ទៀតបងប្អូនចុចពាក្យថា nick នេះបងប្អូនបាទបងប្អូនចុចពាក្យថា nick ហ្នឹងមកបាទនេះបាទចុចពាក្យថា nick ចឹងទៅបាទនេះបាទនេះកន្លែងនេះគឺបាទអញ្ចឹងបងប្អូនកន្លែងនេះបងជឿរើស1 2អញ្ចឹងក៏បានដែរបាទនេះថាអញ្ចឹងមកក៏បានដែរបាទយើង add friend បាទអញ្ចឹងបន្ទាប់ទៀតនេះបងប្អូនចុចពាក្យថា nick តែម្ដងនេះបងប្អូនប៉ុណ្្នឹងសិនមកបាទចុចពាក្យថា nick ចឹងមកបាទមិនដែរយើង invite គេបាទយើងដូចថាយើងក៏អល់ invite ក៏បានដែរបងប្អូនបាទសូមអធិស្ឋានដោយសារតែយើងទើបបង្កើតអញ្ចឹងយើងមិនទាន់មានបាទ friend របស់យើងអញ្ចឹងបាទនឹងដូចថា friend ក៏បានដែរបងប្អូនកន្លែងហ្នឹងបាទអញ្ចឹងយើងចុចពាក្យថានេះ nick មកបងប្អូនចុចពាក្យថា nick ហ្នឹងមកបាទអញ្ចឹងយើងក៏មិនទាន់អល់ invite ដោយសារតែយើងមិនទាន់មានវីដេអូផុសនៅឡើយអញ្ចឹងបងប្អូនចុចពាក្យថា nick មកបងប្អូននេះបាទចុចកន្លែងហ្នឹងទៅចុចពាក្យថា nick ចឹងមកបាទអញ្ចឹងបងប្អូនធ្វើការនេះថាច់កន្លែងដាននេះទៅបាទថាច់លើនឹងចឹងមករងចាំបន្តិចបាទនេះបងប្អូនបានហើយនេះបងប្អូនអតីតកាលនេះបងប្អូននេះឈ្មោះ page របស់យើងបាទនេះឈ្មោះ page របស់ខ្ញុំនេះខ្ញុំបានបង្កើតហ្នឹងបាទអញ្ចឹងបងប្អូនធ្វើការបំពេញតាមក្រោយក៏បានដែរបាទបំពេញតាមក្រោយក៏បានដែរអញ្ចឹងខ្ញុំធ្វើកុំអោយវាយើងយូរពេកបងប្អូនអញ្ចឹងបងប្អូនធ្វើការបំពេញបែបបត់ឲ្យមានលក្ខណៈស្តង់ដារក៏បានដែរប៉ុន្តែវីដេអូនេះគឺខ្ញុំធ្វើកុំអោយបងប្អូនសាំញ៉ាំអញ្ចឹងបាទ
បាទអញ្ចឹងបើសិនជាបងប្អូនចង់បាទឲ្យខ្ញុំធ្វើវីដេអូពីលក្ខណៈបាទយើងឲ្យបាទខឲ្យ page របស់យើងស្តង់ដារយើងប្រពេញបែបបត់ហ្នឹងបាទអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបងប្អូនបាទគឺមានតែប៉ុណ្្នឹងទេគឺយើងបង្កើតភ្លាមគឺយើងបានបាទ reel តែម្ដងនេះបងប្អូនបាទនេះបាទអញ្ចឹងបងប្អូនយើងបង្កើតទុកចោលសិនក៏បានក៏ល្អបងប្អូនទុកប្រហែលជា2 3ថ្ងៃទៅហើយចាំបងប្អូនធ្វើការបំពេញនេះសូមអធិស្ឋានបងប្អូនសូមធ្វើការនេះបងប្អូនតាំង profile បាទអញ្ចឹង page របស់យើងគឺថ្មីខ្ចីបាទអញ្ចឹងយើងទុកចោលវា2 3ថ្ងៃសិនទៅកុំឲ្យវាខុសគោលការណ៍សូមយើងធ្វើការបាទតាំងរូប profile បាទអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនគិតថាវីដេអូរបស់ខ្ញុំមានអត្ថប្រយោជន៍សូមឲ្យបងប្អូនបាទជួយចុច like subscribe បាទនឹងដាក់រូបកណ្ដឹងម្នាក់មួយផងនិងបងប្អូនចូលខាងក្រោម description អាចបាទចុច follow page របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានបាទនៅបាទ follow របស់ខ្ញុំបាទ page របស់ខ្ញុំហ្នឹងបាទអញ្ចឹងកុំឲ្យខាត់ពេលយូរបាទក៏សូមអរគុណនិងគោរពលាបាទ